សូមស្វាគមន៍ប្រិយមិត្តអ្នកតាមដានរៀនភាសាថៃនិងភាសាអង់គ្លេសថ្ងៃនេះយើងវិលមកជួបគ្នាវិញនឹងមេរៀនភាសាអង់គ្លេសអញ្ចឹងភាសាអង់គ្លេសថ្ងៃនេះគឺយើងរៀនទាក់ទងនឹងការបកប្រែកាសែតកាសែតអង់គ្លេសគឺព័ត៌មានដែលជុំវិញនៅក្នុងប្រទេសខ្មែរនោះឯងឥឡូវដើម្បីកុំឲ្យខាតពេលយូរឬយើងចាប់ផ្ដើមប្រែតែម្ដងអញ្ចឹងព័ត៌មានថ្ងៃនេះមានចំណងជើងថា Cambodian woman given year in prison for accusing Hun Sen of gambling murder. អញ្ចឹងមានចំណងជើងថាមានន័យថាស្ត្រីនៅកម្ពុជាមួយរូបណាស្ត្រីកម្ពុជាមួយរូបត្រូវបានគេបន្ទាទោសជាប់គុក1ឆ្នាំនឹងជាប់គុក1ឆ្នាំពីបទចោតប្រកាន់លោកហ៊ុនសែនចោតប្រកាន់លោកហ៊ុនសែនពីបទសម្លាប់លោកបណ្ឌិតកែមលីអញ្ចឹងចំណងជើងនេះមានន័យថាអញ្ចឹងខ្ញុំប្រែឲ្យសារថ្មីនឹងកម្ពុជាស្ត្រីកម្ពុជាមិនមួយរូបត្រូវបានប្រន្ទាទោសឲ្យជាប់គុក1ឆ្នាំក្នុងការចោតប្រកាន់លោកហ៊ុនសែនពីបទសម្លាប់លោកបណ្ឌិតកែមលី murder ពេលសម្លាប់ accusing ពេលតែចោតមកពាក្យ accused នៃរូបភាពឥឡូវយើងមើលរូបភាពមើលនៃអក្សរតូចៗនៅក្រុមរូបភាពហ្នឹង Cambodians whole pictures of murder government critic Gamlay at his funeral in Phnom Penh July 24, 2016មានន័យថាប្រជាពលរដ្ឋកម្ពុជាកាន់រូបលោកបណ្ឌិតកម្មរូបកាន់រូបលោកបណ្ឌិតកែមលីដែលជាអ្នករិះគន់រដ្ឋាភិបាលត្រូវបានគេបាញ់សម្លាប់នៅឯfuneral បុណ្យសពរបស់លោកនៅរាជធានីភ្នំពេញកាលពីថ្ងៃទី24ខែតុលាខែកក្កដាឆ្នាំ2016ណា critic នឹងប្រែថាអ្នករិះគន់ឥឡូវយើងមកមើលយើងមកមើលនេះបន្តិចពីក្រោមនៅក្នុងខ្ញុំអានជាភាសាអង់គ្លេសសិនA court in Cambodia's Cambodia's capital Phnom Penh sentenced a Cambodian woman to a one-year jail term on Thursday for posting a video on her Facebook page accusing Prime Minister Hun Sen of ordering the murder more than a year ago of government critic Kam Lay. Two sentences were nominated cut to accuse ofចោតពីបទចោតពីបទអីមួយទៅគេប្រើពាក្យថា to accuse of to murder សម្លាប់ critic អ្នករិះគន់អញ្ចឹងប៉ុណ្ណឹងពាក្យឥឡូវយើងប្រែទៅលើសិនតុលាការមួយ a court តុលាការមួយតុលាការមួយនៅរាជធានីភ្នំពេញប្រទេសកម្ពុជា in a Cambodian capital ភ្នំពេញតុលាការមួយនៅរាជធានីភ្នំពេញបានកាត់ទោសពាក្យថា sentence កាត់ទោសបានកាត់ទោសស្ត្រីកម្ពុជាមួយរូបឲ្យជាប់គុករយៈកាលមួយឆ្នាំ to a one year jail term ណា to a one year jail term នោះតែឲ្យជាប់គុកនឹងរយៈកាល term នឹងគឺគេចង់បង្ហាញពីពេលវេលាគេដាក់អញ្ចឹងមកណារយៈកាលមួយឆ្នាំកាលពីថ្ងៃប្រហោះពីបត4នឹងវាដើរតាមពាក្យ sentence នឹងគឺគេចោតប្រកាន់ពីបត់នឹងកាត់ទោសពីបត់ posting a video នឹងបង្ហោះនៅវីដេអូ clip មួយនៅលើគេហទំព័រ Facebook របស់អ្នកស្រីចោតប្រកាន់ណាដោយចោតប្រកាន់ accusing នៅគេហទំព័រដោយចោតប្រកាន់លោកហ៊ុនសែននឹងពីបត់ of federal tax accuse ណាពីបត់បញ្ជាឲ្យមានឃាតកម្មលើលោកបណ្ឌិតអ្នកមកមកចុងអ្នកលើលោកបណ្ឌិតកែមលីអ្នករិះគន់រដ្ឋាភិបាលមួយជាង1ឆ្នាំកន្លងផុតទៅហើយអានេះ critic អ្នករិះគន់ឥឡូវខ្ញុំប្រែសម្រួលសេចក្តីសារឡើងវិញតុលាការមួយនៅរាជធានីភ្នំពេញបានកាត់ទោសស្ត្រីកម្ពុជាមួយរូបឲ្យជាប់គុករយៈកាលមួយឆ្នាំកាលពីថ្ងៃប្រហោះពីបត់បង្ហោះនៅវីដេអូនៅលើគេហទំព័រ Facebook របស់អ្នកស្រីដោយចាត់ប្រកាន់លោកហ៊ុនសែនពីបត់បញ្ជាឲ្យសម្រាប់លោកបណ្ឌិតកែមលីអ្នករិះគន់រដ្ឋាភិបាលជាង1ឆ្នាំកន្លងទៅហើយ
ឥឡូវយើងមកចូលមកមើលនេះខាងក្រោមមួយទៀតកន្លែងនេះគឺមានពាក្យខ្ញុំប្រែហើយឥឡូវយើងមើលអានលើទៅ Hin Srey Hin Wan Srey Pau aged 38 37 and a former member of the now banned Cambodian National Rescue Party was also handed a 1 million riel or $249 fine following her convictions in Phnom Penh Municipal Court on a charge of incitement to commit a felony, according to the local media reports. បើយើងទៅតាមរបាយការណ៍នៃមួយប្រែមិនឥឡូវខ្ញុំប្រែពាក្យសិន convictions អានេះប្រែតែបន្តទៀតទៅអានថា convictions on a charge of ពាក្យវាជាមួយគ្នាទៅចោតពីបទ incitement អានេះមានតែចោតញុះញង់ណា felony បទឧក្រិដ្ឋឥឡូវយើងមកប្រែប្រែក្រមសិនព្រោះនេះគេនិយាយពីដើមខាងលើរបាយការណ៍បើយើងទៅតាមរបាយការណ៍បើយើងទៅតាមរបាយការណ៍បណ្ដាញសង្គមគេហទំព័រអីចឹងទៅអានេះគេយើងអាចប្រែចឹងអាពាក្យថា report ហ្នឹងមានន័យថារបាយការណ៍ហើយពាក្យ media ពាក្យ media ហ្នឹងមានន័យថា media មានន័យថាប្រព័ន្ធផ្សព្វផ្សាយអញ្ចឹងតាមប្រព័ន្ធផ្សព្វផ្សាយក្នុងតំបន់អញ្ចឹងបើយើងទៅតាមរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយក្នុងតំបន់បានលើកឡើងថាហ៊ីនវ៉ាន់ស្រីពៅមានអាយុ37ឆ្នាំហើយនឹងជាសមាជិកនឹងអតីតសមាជិកមួយរូប A ហ្នឹងប្រែទៅមួយរូប former ប្រែថាអតីតសមាជិកមួយរូបនៃគណៈបកសង្គ្រោះជាតិដែលបច្ចុប្បន្នត្រូវបានរិះគន់រារាំងមិនឲ្យធ្វើនយោបាយ now banned banned មានន័យថារារាំងចឹងរារាំងមិនឲ្យធ្វើនយោបាយណារារាំងមិនឲ្យធ្វើនយោបាយនោះគេនេះគេប្រើចេញនោះកន្លែងនេះដោយសារតែគេប្រើក្នុង clause អញ្ចឹងកន្លែងនេះនោះកិរិយាសព្ទនេះវាដើរតាមណានេះ avos នេះវាដើរទៅតាមណា hin wan srey pau អញ្ចឹងបានខ្ញុំប្រែកន្លែងនេះប្រែថានោះមកលើខ្ញុំប្រែសព្ទម្ដងទៀតណា hin wan srey pau ដែលមានអាយុ37ឆ្នាំហើយក៏ជាអតីតសមាជិកមួយរូបនៃគណៈបកសង្គ្រោះជាតិដែលបច្ចុប្បន្នត្រូវបានគេរៀបរៀងមិនអោយធ្វើនយោបាយនោះគឺvos នឹងប្លែកនឹងប្រែថាគឺត្រូវណាគេគឺត្រូវគេអោគេផាកណាផាកលុយជាប្រាក់ខ្មែរ1លានរៀលស្មើនឹងដុល្លារ249ដុល្លារនឹងបន្ទាប់អំពី followings បន្ទាប់អំពីប្រកាសបន្ទាតរបស់អ្នកស្រីឬរបស់អ្នកនាងនៅតុលាការរាជធានីភ្នំពេញ municipal court តុលាការរាជធានីភ្នំពេញនឹងពីបទការញុះញង់ឲ្យប្រព្រឹត្តនៅបទអក្រិត incitement to commit a felony commit បែបតែប្រព្រឹត្តអានឹងខ្ញុំប្រែប៉ុណ្ណឹងជាដើមណាព្រោះដូចជាមិនសូវជាអាពាក្យថា hand a 1 million dollar real fine ពេលនេះវាដល់ជិតគ្នា hand a fine នឹងប្រែថាធ្វើការផាកពិន័យ no explanations of a charge ofdescriptions of felony she had allegedly attempted to incite was provided by authorities, the Cambodian newspaper Phnom Penh Post said in a January 11 report. បើតាមកាសែត Phnom Penh Post និងកាសែត Phnom Penh Post នឹងបានលើកឡើងកាលពីខែមករាទី11នឹងបទរបាយការណ៍គាត់ណាទី11ថាអញ្ញាធម៌បានលើកឡើងថាមិនចាំបាច់មានពាក្យបញ្យលពីការចោទប្រកាន់ឬក៏អត្ថាធិប្បាយអំពីបទឧក្រិដ្ឋដែលនាងបានប៉ុនប៉ងចោទប្រកាន់ឲ្យមានការញញងនោះទេណាខ្ញុំប្រែចឹងប្រែជាអ្នកឆ្ងល់ហើយគឺគេសរសេរជា passive ប៉ុន្តែខ្ញុំប្រែជា active ដើម្បីឲ្យស្រួលស្ដាប់អញ្ចឹងនេះខ្ញុំប្រែមុនចេញមិញឥឡូវខ្ញុំប្រែស្គ្រីបម្ដងទៀតឲ្យស្រួលមើលណាកាសែតភ្នំពេញពោះកាសែតភ្នំពេញពោះជាកាសែតកម្ពុជាបានលើកឡើងការពីបានសរសេរឡើងក្នុងរបាយការណ៍មួយកាលពីថ្ងៃទី11ខែ January ខែមករាថានេះខ្ញុំប្រែជាងឡើងនេះវិញណាដោយសារឡើងនេះវាជា passive អញ្ចឹងខ្ញុំលើកអានេះជាប្រធានវិញ
ថាអ្នកអញ្ញាធម៌បានផ្ដល់ជាយោបល់ឬក៏បានលើកជំនឿស្រួលស្ដាប់មក provide it ហ្នឹងបានផ្ដល់ឬក៏បានលើកឡើងថាបានលើកឡើងទៅជាមួយណាជាមួយអ្នកសេហ្នឹងថាមានចាំបាច់មានពាក្យបញ្ញុលបញ្ញុលអំពីការចោតប្រកាន់ឬក៏ជាអត្ថាធិប្បាយស្ដីអំពីបទរក្រិតដែលនាងបានប៉ុនប៉ងចោតប្រកាន់ allegedly ចោតប្រកាន់ដើម្បីធ្វើការញុះញង់នោះទេមានន័យថាមិនចាំបាច់ប្រកែកទេចង់និយាយចឹងមិនចាំបាច់បញ្ញុលថាមិនមិនបានអញ្ចឹងអីគឺរឿងនេះវាត្រូវចឹងហ្នឹងវាចឹងណា allegedly ហ្នឹងបែរតែដែលចោតពីជា adverb had to attempt អានឹងបែរតែប៉ុនប៉ង to attempt ហើយយើងមកមើលនេះអានឹងក្រៅមួយទៀតPopular political commentator Gamley was gunned down in the broad daylight in Phnom Penh on July 10, 2016. The day after discussing on a AFA committee calling show a report by the London-based group Global Witness detailed the wealth of the family of Hun Sen, who has ruled Cambodia for 32 years. Commentator.អ្នកថាទីបាយ broad daylight កណ្ដាលថ្ងៃចេះឥឡូវខ្ញុំប្រែពីលើសិនណាលោកបណ្ឌិតកែមលីនេះមកប្រែយកនេះមិនសិនលោកបណ្ឌិតកែមលីដែលជាអ្នកធ្វើអត្ថាធិប្បាយឬក៏អ្នកអត្ថាធិប្បាយមិនយល់អសេចក្ដីនេះក្រោមជាការបញ្យលរបស់ប្រធានបណ្ឌិតកែមលីលោកបណ្ឌិតកែមលីអ្នកអត្ថាធិប្បាយបញ្ហានយោបាយដ៏មានប្រជាប្រិយមួយរូបនៃ popular ឥឡូវនេះមានប្រជាប្រិយមានប្រជាប្រិយមួយរូបត្រូវខ្មាន់កំភ្លើងបាញ់ gun down បាញ់សម្លាប់ទាំងកណ្ដាលថ្ងៃចេះ in broad daylight កណ្ដាលថ្ងៃចេះនៅរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016គឺទៅតែប្រមាណថ្ងៃសោះបន្ទាប់អំពីការពិភាក្សា discussing បន្ទាប់អំពីការពិភាក្សានៅវេទិកាវិទ្យុអសិសរីវេទិកានោះឈ្មោះ The Call In Show មានតែវេទិកាវេទិកា Call Show ណាណាវេទិកាវិទ្យុអសិសរីណាវិទ្យុអសិសរីអពីរបាយការណ៍ណាពីរបាយការណ៍ដោយអង្គការ Global Witness ដែលមានទីតាំងស្ថិតនៅទីក្រុង LondonDetail the wealth ដោយនិយាយអពាក្យថា detail ហ្នឹងដោយនិយាយពិសាឬក៏យើងនិយាយរៀបរាប់ឲ្យអស់ណាអំពីទ្រព្យសម្បត្តិក្រុមគ្រួសារត្រកូលហ៊ុនដែលជាអ្នកកាន់អំណាចនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នរហូតអស់រយៈកាល32ឆ្នាំអាហ្នឹងអញ្ចឹងឥឡូវយើងមកចូលមើលក្រោមមួយកថាខណ្ឌទៀត one more paragraph authorities arrested Hin Wan Sripo who also known as Heng Lekana Heng Lekana on July 12, 2017 at a local bus station after she posted an accusation of Hun Sen involvementin the murder on her Facebook page on July 9 involvement កាពពន់អញ្ញាធួអញ្ញាធួបានចាប់អ្នកស្រីហ៊ីនវ៉ាន់សៃពៅឬក៏ត្រូវបានគេស្គាល់ថាអ្នកស្រីហេងលក្ខណាកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2017នៅឯស្ថានីយ៍ឡានក្រុងក្នុងស្រុកមួយកន្លែងបន្ទាប់អំពីនាងបានបង្ហោះការចោតប្រកាន់មួយណែអានមួយការចាត់ប្រកាន់មួយទៅលើបទពាក្យពន់របស់លោកហ៊ុនសែននៅក្នុងការសម្លាប់ក្នុងឃាតកម្មបាទក្នុងឃាតកម្មនៅលើគេហទំព័រ Facebook របស់អ្នកស្រីកាលពីថ្ងៃទី9ខែកក្កដាណែពាក្យស្រួលៗណាឥឡូវមកមើលទំព័រនេះមួយទៀត She had just attended a ceremony She had just attended a ceremony in Tramkot district of Cambodian Takai province marking the first anniversary of Gamlet death. អ្នកស្រីទៅតែបានចូលរួមពិធីមួយនៅឯស្រុកត្រាំកក់ខេត្តតាកែវប្រទេសកម្ពុជាដោយរំលឹកទៅលើពិធីខួបមួយឆ្នាំនៃបុណ្យសពលោកមន្ត្រីកែមលីនៃមរណភាពរបស់លោកមន្ត្រីកែមលី
អត់មានប្រយ័ត្នទេ anniversary មានន័យថាខួបហ្នឹងហើយមកលើយើងមើលអីយ៉ាទៅឥឡូវយើងមើលនេះនេះមួយទៀត though a former soldier was sentenced in March 2017 to life in prison for grand government involvement in gamblers slaving is still widely suspected with at least one other Cambodian now serving time behind bars for asserting Hun Sen connection to grand but the sentence to life in prison mean that cut to ឲ្យជាប់គុកអស់មួយជីវិត slaving គាត់នេះបែរតែកាតកម្ម behind bar នៅក្រៅឃុំពាក្យហ្នឹងណាគេពាក្យនៅ behind bar នៅក្រៅឃុំអីយ៉ាពាក្យថា to assert មានតែការពារឬក៏អះអាងណាការពារឬក៏អះអាងហើយយើងទៅប្រែស្គីលើឡើងវិញទោះជា though បែរទោះជាអតីតទាហានមួយរូបដែលត្រូវបានកាត់ទោសកាលពីថ្ងៃទី17កាលពីថ្ងៃអត់ទោសកាលពីអត់មានថ្ងៃទីទេកាលពីខែមិថុនាឆ្នាំអឺខែមីនាអត់ទោសកាលពីខែមីនាឆ្នាំ2017អស់មួយជីវិតកាត់ទោសអស់មួយជីវិតណាកាត់ទោសអស់មួយជីវិតពីអក្រតកម្មពីអក្រតកម្មនោះយ៉ាងណាក្តីការពាក់ព័ន្ធរបស់រដ្ឋាភិបាលក្នុងហេតុកម្មលោកបណ្ឌិតកែមលីគឺនៅតែមានការមន្ទិលសង្ស័យយ៉ាងច្រើនដដែលបើថានៅមានការមន្ទិលសង្ស័យយ៉ាងច្រើនដដែលណាពាក្យថា suspected មានសង្ស័យហើយ widely ទូលាយវាមានទូលាយណាស់ក៏គេសង្ស័យណា with at least ជាមួយនឹងយ៉ាងហោចទៅប្រជាជនកម្ពុជាដតីទៀតដតីម្នាក់ទៀតបច្ចុប្បន្នគឺកំពុងនៅក្រៅឃុំ serving time behind bar រស់នៅក្រៅឃុំពាក្យ serving time មាន spend time ចំណាយពេល behind bar នឹងនៅក្រៅឃុំប៉ុន្តែយើងសរសេរដូចនេះគឺគេសរសេរជាប់គ្នាតែម្ដងតែរស់នៅក្រៅឃុំសម្រាប់ដោយការអះអាងថាមានពាក្យពួនជាមួយនឹងលោកហ៊ុនសែនពីបទអក្រិតពីអក្រិតកម្មហ្នឹងណាហ្នឹងហើយលើកខ្ញុំប្រែវាឡើងវិញដូចជាបបាក់ស្ដាប់ហើយខ្ញុំប្រែសារម្ដងទៀតមិនដូចសោះខ្ញុំប្រែពាក្យមួយទោះជាអតីតទាហានមួយរូបដែលត្រូវបានកាត់ទោសកាលពីខែមីនាឆ្នាំ2017ឲ្យជាប់គុកមួយជីវិតពីអក្រិតកម្មនោះយ៉ាងណាក្ដីក៏ការពាក់ព័ន្ធរបស់លោករដ្ឋាភិបាលនៅក្នុងកិច្ចកម្មលោកមន្ត្រីកែមលីនៅតែមានភាពសង្ស័យយ៉ាងទូលំទូលាយនៅឡើយដោយយ៉ាងហោចណាស់ប្រជាប្រដ្ឋកម្ពុជាដតីទៀតម្នាក់ផងដតីទៀតមួយផងដែរបានរស់នៅក្រៅឃុំដោយសារមានការអះអាងថាមានពាក់ព័ន្ធជាមួយនឹងលោកហ៊ុនសែនពីបរក្រិតហ្នឹងហើយយើងមើលក្រោយមួយទៀត In August 2017, SSL and political commentator Kim Sok was sentenced to 18 months in prison on charges of defamation and incitement in order to pay hefty fines both to Hun Sen and to the country government, sources said in early report. Defamation, Prayta Boreha, to pay hefty fine, ផាកពិន័យយ៉ាងធ្ងន់គូរំលឹកផងដែរថាតាមប្រភពដែលបានលើកឡើងនៅក្នុងរបាយការណ៍មុននោះបាននិយាយថាកាលពីខែសីហាឆ្នាំ2017លោកកឹមសុខក៏ជាអ្នកអាចធ្វើអត្ថាធិប្បាយនយោបាយខាងសង្គមនិងនយោបាយមួយរូបផងដែរដែលត្រូវបានកាត់ទោសឲ្យជាប់គុករយៈកាល18ខែពីបទធ្វើបរិហារនិងការញុះញង់ព្រមទាំងត្រូវបានតុលាការឲ្យផាកពិន័យអត់មានតុលាការទេអត់ទោសណាព្រមទាំងត្រូវបានឲ្យផាកយ៉ាងធ្ងន់ដោយលោកហ៊ុនសែនហើយនិងរដ្ឋាភិបាលនៃប្រទេសផងដែរអញ្ចឹងមានន័យថាកំសុកនឹងគឺហ៊ុនសែនក៏គាត់ឲ្យផាកដែរគាត់ផាកឲ្យបងដែរហើយចំណែកឯប្រទេសរដ្ឋបាលតំណាងប្រទេសហ្នឹងគឺឲ្យបងអញ្ចឹងពីរហ្នឹងគេប្រើពាក្យ both
Kim Suk was jailed on February 17 after Hun Sen accused him of implying that his ruling Cambodian People Party CPP had orchestrated Kam Lay murder, though Kim Suk said that he had only been repeating what many Cambodians believe to imply, to orchestrate. អានឹងមានតែរៀបចំណារៀបចំជាគម្រោងជាប្លង់ទុកណាគូរំលឹកផងដែរថាលោកកឹមសុខត្រូវបានជាប់គុកកាលពីថ្ងៃទីកាលពីថ្ងៃទី17ខែកុម្ភៈបន្ទាប់ពីលោកហ៊ុនសែនបានចោទប្រកាន់លោកពីបទនយោបាយបិទបញ្ឈៀងថាគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចបច្ចុប្បន្ននេះបានរៀបចំគម្រោងសម្រាប់លោកបណ្ឌិតកែមលីទោះជាលោកកឹមសុខបាននិយាយថាលោកលោកណាលោកគឺគ្រាន់តែបាននឹងកំពុងតែនិយាយហើយនិយាយទៀតអាពាក្យ the repeat ហ្នឹងប្រែថានិយាយហើយនិយាយទៀតមិនថាយើងរំលឹកឡើងដល់ទៀតហ្នឹងប្រែពាក្យ the repeat ដដែលដដែលយឺតដដែលពីអ្វីដែលប្រជាពលរដ្ឋកម្ពុជាគេជឿទុកចិត្តអញ្ចឹងគេជឿច្បាស់ខ្លួនគេថាប្រជាពលរដ្ឋគេដឹងអានេះគេចង់និយាយអញ្ចឹងណាឥឡូវយើងចូលមកទំព័រកាសែតមួយទៀតក្រោមតិចមកចា Rise groups frequently accuse Cambodian judiciary of flagging independence saying the government seeks to limit freedom of expression by using the courts to stifle criticism of Hun Sen and the CPP. Apeta judiciary. Apeta judiciary in minute. Pena chop nia pa dao. Judiciary of flagging independence to la ka khmien ai kreat. No. Freedom of expression. Sari phiep knong ka bacheng mate. To stifle អានិមេតបិទមាត់ណាណាអញ្ចឹងដូចខ្ញុំបានប្រែអញ្ចឹងពាក្យហ្នឹងណា judiciary of flagging independence and ពាក្យ freedom of expression to stifle ឥឡូវយើងប្រែទៅលើវិញណាអង្គការសិទ្ធិមនុស្ស right groups អង្គការសិទ្ធិមនុស្សបានចោទប្រកាន់ជាញឹកញាប់ frequently ជាញឹកញាប់ទៅលើតុលាការគ្មានឯករាជ្យនៃប្រទេសកម្ពុជាដោយលើកឡើងថារដ្ឋាភិបាលកំពុងតែស្វាស្វែងដើម្បីកំណត់សេរីភាពក្នុងការបញ្ចេញមតិហ្នឹងសេរីភាពក្នុងការបញ្ចេញមតិដោយប្រើតុលាការដើម្បីបបិទមាត់ការរិះគន់មកលើលោកហ៊ុនសែនហើយនិងគណៈបកប្រជាជនកម្ពុជាអញ្ចឹងទៅឥឡូវខ្ញុំប្រែសិនមកក្រុមសិទ្ធិណា right group ក្រុមឬក៏ជាអង្គការណាអង្គការសិទ្ធិមនុស្សបានតែងតែចោទប្រកាន់ជាញឹកញាប់ទៅលើតុលាការដែលគ្មានឯករាជ្យនៅក្នុងប្រទេសកម្ពុជាដោយបានលើកឡើងថាប្រតិភិបាលបច្ចុប្បន្ននេះគឺកំពុងតែស្វែងរកដើម្បីកំណត់និងមិនឲ្យជំនត់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដោយប្រើតុលាការដើម្បីបំបិតគិតិសិសមបំបិតការនេះគុណទៅលើលោកហ៊ុនសែនហើយនិងគណៈបកប្រជាជនកម្ពុជាផងដែរណាសាប៉ុណ្ណឹងចុះណាហើយការបកប្រែដូចជារឿងយូរបន្តិចហើយដោយសារតែកសែតនេះរៀងវែងអញ្ចឹងក៏អរគុណសម្រាប់អ្នកដែលតាមដានសិក្សាកសែតជាភាសាអង់គ្លេសហើយបើសិនជាមានកន្លែងណាដែលថាប្រែទៅមានរៀបកុសឆ្គងខ្ញុំខមមិនពីក្រោមផងព្រោះខ្លះខ្ញុំប្រែលឿនបន្តិចដោយសារតែមិនចង់ឲ្យវីដេអូនឹងវាវែងអញ្ចឹងបើសិនជាមានពាក្យខ្លះណាប្រែមិនទាន់ comment ពាក្យនឹងពាក្យក្រោមចូលទៅខ្ញុំនឹងប្រែជូននៅសេចក្តីរីករាយហើយក៏សូមរំលឹកផងដែរថាសម្រាប់អ្នកដែលចង់តាមដានភាសាអង់គ្លេសទាំងពាក្យទាំងកសែតអីផ្សេងៗនោះសូមចុចនៅពាក្យ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតសម្រាប់ការសិក្សាភាសាអង់គ្លេសនិងភាសាថៃអរគុណសូមជួបគ្នានៅវីដេអូក្រោយ